ស្វាគមន៍មកកាន់ភាគទី2នៃមេរៀនទី1មេរៀនរូបធាតុមេរៀនមុនយើងបានរៀនរួចមកហើយនៅនិយមន័យរបស់រូបធាតុគឺចំណុចទី1នេះហើយនឹងយើងបានស្គាល់អំពីភាពរូបទាំង3នៃរូបធាតុនៅមេរៀននេះយើងនឹងរៀនអំពីលក្ខណៈរបស់រូបធាតុហើយនឹងការប្រើប្រាស់របស់រូបធាតុអូខេលក្ខណៈរបស់រូបធាតុមែនតើយើងប្រើវាដើម្បីពណ៌នាអំពីរូបធាតុណាមួយហើយការពណ៌នានោះគឺយើងប្រើពាក្យមួយចំនួនពាក្យទាំងនោះមានដូចជាពាក្យដែលប្រាប់ឲ្យយើងដឹងពីរសជាតិពីពណ៌ពីរាងទំហំទម្ងន់និងភាពរូបទាំង3នោះឯងហើយលក្ខណៈរបស់រូបធាតុគឺវាខុសៗគ្នាដោយសារតែរូបធាតុហ្នឹងគឺវាមានធាតុបង្កហ្នឹងគឺវាផ្សេងៗគ្នាដែរធ្វើឲ្យលក្ខណៈរបស់វាផ្សេងៗគ្នាផ្សេងគ្នាយ៉ាងម៉េចឧទាហរណ៍ស្កលវាផ្សំអំពីធាតុបង្កមួយប្រភេទរបស់វាដែលធ្វើឲ្យវាមានរសជាតិតែរីឯអំបិលវាមានធាតុផ្សំឬក៏ធាតុបង្ករបស់វាមួយផ្នែកដែរនោះដែលធ្វើឲ្យវាមានរសជាតិប្រៃអញ្ចឹងលក្ខណៈរបស់ស្កលហើយនិងលក្ខណៈរបស់អំបិលគឺវាមានលក្ខណៈផ្សេងគ្នាឥឡូវយើងទៅមើលអំពីលក្ខណៈរបស់វត្ថុជាទូទៅដែលយើងច្រើនជួបប្រទះនៅក្នុងជីវភាពរបស់យើងហើយការបែងចែកហ្នឹងគឺយើងបែងចែកដោយផ្អែកទៅលើភាពរូបនេះឯងយើងបែងចែកភាពរូបរូបធាតុដោយផ្អែកលើភាពរូបអញ្ចឹងយើងបានវត្ថុឬក៏រូបធាតុហ្នឹង3ក្រុមគឺមានក្រុមរឹងឬគឺយើងហៅថាវត្ថុរឹងក្រុមរាវយើងហៅថាវត្ថុរាវវាក្រុមឧស្ម័នយើងហៅថាឧស្ម័នហ្នឹងឯងឥឡូវយើងមើលលក្ខណៈរបស់រូបធាតុដែលនៅក្នុង3ក្រុមក្រុមទី1យើងហៅថាក្រុមវត្ថុរឹងក្រោយនេះយើងសូមធ្វើការបែងចែកដោយផ្អែកទៅលើចំណុចដែលយើងគួរយកចិត្តទុកដាក់គឺទៅលើរាងរបស់វាហើយនិងមាត្ររបស់វាចំពោះវត្ថុរឹងរាងរបស់វាគឺវាមានរាងច្បាស់លាស់ទីហោថូនេះបន្ទាត់នេះកែវនេះប៊ិចនេះចាននេះគឺវាសិតតែជាវត្ថុដែលមានរាងច្បាស់លាស់រីឯមាត្ររបស់វាក៏ច្បាស់លាស់ដែរចំពោះវត្ថុរាវវត្ថុរាវគឺជាវត្ថុមួយដែលរាងវាមិនកំណត់ទេវាមានរាងមិនកំណត់ទេដូចជាយើងយកវត្ថុរាវយកមកដាក់ក្នុងកែវរាងវាដូចកែវវត្ថុរាវដដែលយើងយកមកដាក់នៅក្នុងកែវបេសាននេះគឺរាងវាដូចកែវបេសានទៅបើយើងយកវត្ថុរាវដដែលយកមកដាក់នៅក្នុងបំពង់រាងវាគឺដូចបំពង់រាងរបស់វាគឺដូចទៅនឹងវត្ថុដែលផ្ទុកវាប៉ុន្តែមាត្ររបស់វាគឺអត់ប្រែប្រួលទេទោះបីយើងបដូរពីមួយទៅមួយគឺមាត្ររបស់វានៅដដែលដែលចំពោះឧស្ម័នវិញវាជារូបធាតុមួយដែលយើងអាចនិយាយថាគ្មានរាងឬក៏រាងមិនកំណត់រាងវាអាចប្រែប្រួលទៅតាមវត្ថុដែលផ្ទុកវាដែរឧទាហរណ៍យើងដាក់នៅក្នុងប៉ោងប៉ោងនេះប៉ោងប៉ោងរៀងមូលវាទៅជាមូលប៉ោងប៉ោងរៀងបេះដូងវាទៅជាបេះដូងប៉ោងប៉ោងរៀងដូចលេខ8នេះវាទៅជាលេខដូចលេខ8ហ្នឹងទៅហើយមួយទៀតមាត្ររបស់វានេះក៏មិនកំណត់ច្បាស់លាស់ដែរដោយសារតែមាត្ររបស់ឧស្ម័នគឺយើងអាចបង្រួមបានយើងអាចបំណែនវាបានយើងសូមចងចាំចំណុចនឹងឲ្យបានច្បាស់គឺយើងធ្វើការប្រៀបធៀបវត្ថុរឹងវត្ថុរាវនិងឧស្ម័នដោយផ្អែកទៅលើរាងហើយនឹងមាត្ររបស់វា
ឬក៏មួយទៀតយើងអាចមើលលំអិតក៏បានដែរចំណុចទីនេះគឺជាចំណុចដែលខ្ញុំចង់ឲ្យចាំប៉ុន្តែចំណុចលំអិតយើងអាចមើលនៅក្នុងតារាងខាងក្រោមនេះគឺជាការប្រៀបធៀបវត្ថុទាំង3លំអិតតែម្ដងទៅលើរៀងដែលយើងបានជជែកគ្នានេះទៅលើមាត្រហើយមានដង់ស៊ីតេនេះហើយមានការតម្រៀបនៃជាលអិតនៃលំហោហើយនឹងណែនពេលខ្ញុំបញ្ជាក់អញ្ចឹងយើងអាចចាំទៅលើរៀងហើយនឹងមាត្រប៉ុន្តែផ្នែកផ្សេងៗទៀតក៏យើងអាចមើលផងដែរឥឡូវយើងអាចមើលទៅចំពោះរៀងអង្គធាតុរឹងគឺវាកំណត់ច្បាស់លាស់រាវហើយនឹងឧស្ម័ននេះគឺមិនកំណត់ទេដងស៊ីតេចំពោះអង្គធាតុរាវវាធំជាងគេហើយអង្គធាតុរឹងធំជាងគេអង្គធាតុរាវមធ្យមហើយឧស្ម័នគឺតូចជាងគេចំពោះមាត្រអង្គធាតុរឹងហើយនឹងអង្គធាតុរាវគឺវាកំណត់ប៉ុន្តែឧស្ម័នគឺមិនកំណត់ទេចំពោះការតម្រៀបនៃភាលអិតអង្គធាតុរឹងគឺវាញឹកជាងគេវានៅជាប់គ្នាតែម្ដងអង្គធាតុរាវគឺវារៀងនៅទលាយពីគ្នាហើយឧស្ម័នគឺនៅដាច់ពីគ្នាឆ្ងាយអញ្ចឹងលក្ខណៈនៃការធ្វើចលនារបស់វាគឺវាល្អជាងចំពោះអង្គធាតុរឹងទៅលើលំហោនេះគឺវាមិនហោទេរីឯអង្គធាតុរាវគឺហោហើយឧស្ម័ននេះគឺហោដោយសេរីតែម្ដងចំពោះបណ្ណែនអានេះតើតើនឹងមៀតឯងអង្គធាតុរាវយើងអាចធ្វើបណ្ណែនបានទេអង្គធាតុរឹងអត់អាចធ្វើបណ្ណែនបានអង្គធាតុរាវក៏អត់ដែររីឯឧស្ម័នគឺយើងអាចធ្វើបណ្ណែនបានយើងអាចបង្រួមមៀតវាបានទាំងនេះគឺជាលក្ខណៈរបស់រូបធាតុហើយការស្គាល់លក្ខណៈរបស់រូបធាតុគឺសំខាន់មែនទែនដោយសារតែការស្គាល់លក្ខណៈរបស់វាអាចធ្វើឲ្យយើងប្រើប្រាស់វាបានត្រឹមត្រូវគឺយើងប្រើប្រាស់រូបធាតុទៅតាមលក្ខណៈពិសេសរបស់វាឧទាហរណ៍សិលាក្រានីតវារឹងអញ្ចឹងគឺយកទៅប្រើនៅក្នុងសំណង់រីឯកញ្ចក់នេះគឺវាថ្លាអញ្ចឹងរឹងហើយថ្លាទៀតអញ្ចឹងយើងអាចយកវាទៅធ្វើជាកញ្ចក់រថយន្តឬក៏កញ្ចក់ទ្វារឬក៏បង្អួចអីអញ្ចឹងទៅរឹងដូចគ្នាសិលាក្រានីតហើយនឹងកញ្ចក់បើសិនជាយើងយកសិលាក្រានីតយកមកធ្វើជាកញ្ចក់ឡាននេះយើងបើកើតទេគឺអត់កើតទេណាអញ្ចឹងយើងត្រូវប្រើឲ្យត្រូវលក្ខណៈរបស់វាចំពោះមាសវាមានពណ៌លឿងភ្លឺថ្លាអញ្ចឹងគឺយកមកធ្វើគ្រឿងអលង្ការកាមីមានក្លិនក្រអូបគឺយកមកធ្វើទឹកអប់រីឯសំណវាមានសីតុណ្ហភាពរលាយតិចអញ្ចឹងយើងប្រើសម្រាប់ផ្សារលោហៈហើយអ៊ីដូសែននេះវាជាឧស្ម័នស្រាលអញ្ចឹងគេបញ្ចូលទៅក្នុងប៉ោងប៉ោងទៅដើម្បីឲ្យប៉ោងប៉ោងវាហោះបាទអញ្ចឹងសម្រាប់មេរៀននៅវគ្គទី2នេះគឺមានប៉ុណ្ណឹងជួបគ្នាវគ្គក្រោយគឺយើងនឹងដោះស្រាយទៅលើសំណួរដែលមាននៅក្នុងសៀវភៅយើងទាំងអស់គ្នាបាទសូមអរគុណ